បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខាងបងរៀបចំបានមួយគ្រឿងទៀតហើយជាប្រភេទ Porter 2ឆ្នាំផលិតរបស់វា05បាទឡានមួយគ្រឿងនេះដែរបាទមើលផ្លាកលេខគឺដឹងហើយភ្នំពេញ 2BX បាទម្ចាស់ដើមទី1ផ្ទាល់បាទខ្ញុំកាត់មកហើយឡាននៅសំណុំស្អាតណាពុកម៉ែបងប្អូនបាទទឹកថ្នាំសិនក្នុងមជុំកង់នៅថ្មីថ្មីបកកង់ទៅកំដោនៅថ្មីថ្មីបាទឈៀកគុណផ្លូវបាទគឺនៅគ្រប់ទាំងអស់បាទពី2026ពុនផ្លូវ2025បាទផែននេះគឺផែនស្អាតណាបងបាទថ្ងៃបានយកទៅប្រើត្រូវបងបាទហត់ធ្វើធូសាច់ក្នុងណាខ្ញុំធានាផិនភាកជូនណាបងប្អូនបាទសាច់ស៊ីនសម្រាប់99%ស៊ីនខ្ញុំធានាឡានជូនបាទមើលមកជុំសិនណាបាទតែចាំខ្ញុំប្រាប់តម្លៃខាងក្រោយបាទលេខនៅថ្មីខ្ញុំអូសឃ្លាំងបាទ2024នេះចាស់គេទៅប្រើបាន2ឆ្នាំនេះមួយឆ្នាំបាទមួយឆ្នាំជាងណាបាទសាច់ក្នុងមិនសិនត្រជាក់អីត្រជាក់ងាបាទបើសិនប្រអប់លេខខ្ញុំធានាជូនបាទសិនប្រអប់លេខគឺនៅស្អាតបាទប្រអប់លេខអត់ជ្រាលជ្រាលលេខអត់ជ្រាលអីទេមិនសិនគឺនៅស្អាតទេបាទសិនស្ងាត់ល្អនេះភេទព្រមសិនធំ CRDI បាទសិន CRDI ហ្នឹងហើយពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍មានតម្រូវការជាប្រភេទឡានដឹកបាទហើយតំណតំណងមកខាងបងប្អូនបានព័ត៌មានបន្ថែមទៅលើលេខទូរស័ព្ទហើយនិង Telegram ខាងលើបាទសូមអរគុណ។